ជម្រាបសួរបងប្អូនទាំងអស់គ្នានេះគឺជារដូវកាលបំជុំបិណ្ឌហើយថ្ងៃនេះដែរគឺជាបិណ្ឌទី14ខ្ញុំជាមួយនឹងប៉ាភូរិននិងនាងភូរិនទៅវត្តថ្ងៃនេះយើងនឹងថតពីសកម្មភាពផ្សេងៗចែកជូនបងប្អូនទស្សនាភូរិនអញ្ចឹងកូនដឹងហ្នឹងមុននឹងទៅវត្តយើងត្រូវធ្វើម៉េចសិនកូនគេយកបាយហើយយកទៅវត្តហើយពាក្យថាចាំចឹងឥឡូវនេះខ្ញុំនឹងទៅរៀបចំម្ហូបអាហារដាក់ចានស្រាក់យកទៅវត្តសិនអញ្ចឹងយើងនឹងជួបគ្នាបន
Lần này chẳng hạn ở bao giờ bạn tìm rủi ro là hai anh chẳng đau phê để dân trời từ sự bẻ sát sát. ជូនពរអង្គពុំមីងទាំងអស់គ្នាធ្វើដំណើរទៅណាមកណាក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះប្រកបដោយសុវត្ថិភាពហើយមានភាពរីករាយនៅក្នុងក្រុមគ្រួសារ